កាហ្វេ premium ឈ្ងុយឆ្ងាញ់តម្លៃសមរម្យនេះយើង Spirit បានរកឃើញហាងកាហ្វេមួយដែលប្រើប្រាស់គ្រាប់កាហ្វេល្អមែនទែនគឺថា premium premium ហ្មងគ្នាយើងមើលគ្រាប់កាហ្វេនៅក្នុងវីដេអូហ្នឹងក៏ដឹងដែរហើយបើថារសជាតិវិញគឺថាស្រទន់ឆ្ងាញ់ហើយគ្រាប់កាហ្វេហ្នឹងជាប្រភេទ Arabica 100%អញ្ចឹងគឺគាត់មាន blend រសជាតិខ្លួនឯងគឺថាពិសេសហ្មងហើយអីដែលមានស្រឡាញ់ជាងគេនៅហាងគាត់គឺគាត់គិតគូរពីសុខភាពភ្ញៀវមែនតើគឺគាត់ប្រើប្រាស់គ្រឿងផ្សំល្អល្អគ្រាប់កាហ្វេហ្នឹងនាំចូលពីប្រទេសប្រេស៊ីលហើយសូម្បីតែតកកក៏គាត់ផលិតខ្លួនឯងដែរហើយបើសិនជាម្ហូបវិញណាក៏គាត់អត់ប្រើប៊ីចេងទេអញ្ចឹងសុខភាពភ្ញៀវក៏គាត់គិតគូរមែនតើនៅហាងនេះដែរក្រៅពីភេសជ្ជៈក៏គាត់មានលក់ជាប្រភេទម្ហូបអាហារក៏ដូចជានំដូចនំ croissant អីចឹងគឺថាគ្នាយើងមើលទៅគឺថាទុនទុនល្អមែនតើហើយនំហ្នឹងគឺគាត់ដុតរាល់ព្រឹកចឹងចេញមកគឺ fresh fresh បើសិនគ្នាយើងចង់ទៅសាកនៅហាងនេះហើយអត់ដឹងចង់ញ៉ាំអីអាច order ភេសជ្ជៈប្រចាំហាងគាត់បានគឺកាហ្វេ latte គឺមានរសជាតិឆ្ងាញ់សទន់គឺអូនិយាយថាផឹកដល់តំណក់ចុងក្រោយគឺនៅតែជាតិដែរហើយសម្រាប់អ្នកចូលចិត្តផឹក espresso វិញគឺ the best ហ្មងបើនិយាយពីបរិយាកាសរបស់ហាងវិញគឺថាស្រស់ស្អាតស្រស់ស្រាយមែនតើគឺគាត់មានទាំងនៅក្នុងហាងក៏ដូចជានៅក្រៅហាងអញ្ចឹងបើសិនជាគ្នាយើងតនេពេលព្រឹកឬមួយក៏ពេលចុងសប្តាហ៍អីអាចនាំមិត្តភ័ក្តិយើងមក relax ជុំគ្នាមកពិភាក្សាការងារឬមួយក៏ជួបជុំមិត្តភ័ក្តិអីចឹងណាគឺថាល្អមែនតើយើងផឹកបដាយើងស្ដាប់បទចម្រៀងបដាគឺថាអូយចូលគ្នាល្អណាស់អញ្ចឹងបើគ្នាយើងចង់សាកកាហ្វេដែលមានគុណភាព premium premium ហាងដែលគិតគូរពីសុខភាពភ្ញៀវមានអនាម័យហើយសេវាកម្មរួសរាយរាក់ទាក់កុំភ្លេចទៅសាហាងកាហ្វេមានឈ្មោះ Golden Brew Coffee ទីតាំងនៅបរិយាពេញហួតបឹងស្នោនៅម្ដុំកោះនរាអីហ្នឹងអញ្ចឹងជួបគ្នានៅទីហ្នឹងណា។